នៅហាង restaurant មួយហើយខ្ញុំកំពុងតែធ្វើការចង់អានបង់នៅផលមួយនេះណាគឺអ្នកនរជាថង់របស់ AirPods ហើយនៅក្នុងនោះគឺនេះវាឃើញគឺជាកាសណា AirPods ហើយដូចអ្នកនរគ្នាបានដឹងហើយនេះគឺជា AirPods ដែលមានខ្សែនេះគឺវាប្រើប្រាស់ដោយប្រព័ន្ធ Bluetooth ហើយនៅក្នុងនេះគឺយើងអាចធ្វើការសាក់មកនៅក្នុងបានដូចគ្នាដែរមកនៅក្នុងតែម្ដងគឺវាមានរយៈពេលក៏អាចនិយាយបានថាយូរដែរហើយឥឡូវគឺការអានបង់នៅលើទូរស័ព្ទរបស់អ្នកគឺបានធ្វើតែម្ដងទៅបាទដោយសារតែនៅក្នុងឥឡូវនេះ 2,000 years later បាទនិយាយថានៅក្នុងនោះគឺយើងឃើញថានៅក្នុងវានៃគេនេះគឺជាគាត់ទៅជាបាទគឺជាការណែនាំហើយកន្លែងនេះគឺជា warranty នៃសេណារីយើងបានឃើញនេះហើយអញ្ចឹងខាងក្នុងនេះគឺមានតែប៉ុណ្្នឹងហើយអញ្ចឹងអ្វីដែលសំខាន់នេះគឺយើងមកកាន់ឧបករណ៍នេះគឺជា AirPods ណាបាទហើយខ្ញុំនឹងធ្វើការបកឲ្យអ្នកនរគ្នាបានឃើញនេះបាទនេះគឺដូចអ្នកនរគ្នាបានឃើញហើយអញ្ចឹងការដែលខ្ញុំបើកមកដំបូងគឺវាមានភ្លើងចេញមកខាងនឹងអញ្ចឹងហើយនៅខាងនេះកន្លែងគឺជាយើងធ្វើការឆាចថ្មហ្នឹងហើយកន្លែងនេះនៅពេលដែលយើងដកមកអញ្ចឹងវាអាចនឹងសួរនៅទូរស័ព្ទរបស់យើងបើយើងបានបើក Bluetooth មកហើយវានឹងសួរអំពីការ connect ទៅ device ที่យើងចង់ដាក់ជួយ exchange ជាដើមទៀតអញ្ចឹងក្នុងនេះមានតែប៉ុណ្្នឹងឯងហើយខ្ញុំនឹងអត់បានបង្ហាញពីអ្នកនរគ្នាអំពីការ connect ទេព្រោះវាមានភាពងាយស្រួលដែរអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងសូមអ្នកនរគ្នាចូលចិត្តវីដេអូនេះហើយកុំភ្លេច like comment share ជួបគ្នានៅវីដេអូក្រោយទៀតបាទ Come back to